សាច់ជំនាញតវេរពោះការចោះកូនជឹងខាដែលមានកម្លាំងឆ្នាំទាំងកម្លាំងថ្ងៃទាំងកម្លាំងខែទាំងកម្លាំងឆ្នាំទាំងបីចោះគុំដល់ភាពថ្មីទុនលើវាសិទ្ធិអ្នកបងប្អូនសំស័កសូមជួយថែគុំកាត់បងប្អូនហើយកម្រងកម្រើនឲ្យរៀបទីស័យឲ្យសុខសប្បាយផ្កាសាត់ការគួរទំនីព្រោះអាបត្តិពោះបាទ២២ស្រាប់បាត់បងចោះនិយាយខ្លាំងខ្លាំងរៀបទីឲ្យចោះតែគេស្ដាប់ប្រកបប្រកបមានគុកគ្រែសាភ័កទីវិញត្រៃលើបន់លើសាក់លើជុំនៅថ្នាក់ដើមរីសៃពុពុដែលតែបានតែប្រកបសកាប្រកបសកៃខាន់តៃវាពុកឯងមកលៀនពុកឯងពុកវាបានដាក់សកាច់ប្រឡាក់កើតមានសុស្ដីសេរីមកគល់បានមកប្រកបសៃសុខសុស្ដីតរៀងទៅជ័យសុខកាត់សក់ពុកប្រកបសៃពិតជាសុខមែនណាមិនសុខបានឯងជាបន្តទុះសារទៅទឹកតោះថ្ងៃនេះកូនប្រុសកូនស្រីកាត់សក់បងប្រុសសេរីបាន